រំភើពេ
ចាំថាទៀតសំលេងឲ្យមានមុនស្នេហ៍អាចតាក់ទាញតារាស្រីមកទិញបានណាហើយចៃដន់ណាមើលនេះចៃដន់មែនតែនេះបងបងបងហូបគាត់3 4ថ្ងៃជិះអត់ឲ្យឃើញទេចាបងថាលក់នៅតាមប្រត់អត់ឲ្យលក់នៅណាចម្រាននៅផ្សារបឹងត្បែងទេទួលកំពុងហើយមុខសាលាឯងមុខសាលាវិទ្យាល័យទួលកំពុងឯងតែបងជិះ3ថ្ងៃអត់ឃើញយើងនោះផ្សារមួយហ្នឹងលក់តែ1ម៉ោងកន្លះទេតែអត់ដល់ផ្សារទួលកំពុងទេអូលីងមកអូលីងអូខេតាមធម្មតាមួយថ្ងៃអត់ឲ្យលក់អស់ហ្មងក៏ដូចយើងនោះលក់បានបឋមមេត្រូដែរតែអូមកតែបាទមកតែអ ó... ូមកចង់បានលៀឆ្ងាញ់ចំពេញទៅទិញគាត់ហ្នឹងអូលៀឆ្ងាញ់ហើយក៏ការសិក្សាបងគាត់លើទៀតហើយអូយប្រមោតឲ្យទៀតទូសៃនេះអូខេបាយបាយអូនអើចុំម៉ែប្រមោតឲ្យទៀតអ្ហាប្រមោតឲ្យសំឡាងមែនបាទទីមានតារាណាផ្សេងជាកាលពីគាត់ហ្នឹងគេនោះមានបងអីដែរឧបត្ថម្ភហ្នឹងខ្ញុំភ្លេចឈ្មោះបាត់ហ្នឹងគួយលីបាទបាទបងគួយលីអូអញ្ចឹងគួយលីតារាទី1បាទប្រីម៉ាវិញតារាទី2ទី2អូអ្ហ្នឹងទៅកាលណាប្រីម៉ាโอ้หางนี่หางไอ้เกจ่ายมึงบังโอ้หางสะลอนโอ้หางสะลอนเอสเคนแนลเหรอเอสเคนแนลอ่าอะไรหางหางบงใส่ไหนนึงมันโอเคจังอะไรเอ็งเชิญโจโจ้บังบังสุภีก็มาต่อติดหรอเอาคุณเชิญจองไว้ใจตันไว้ลูกไอ้ลูกเบื้องบังส่งสู้ดิส่งสู้ประวัติของนายយេសៃដែលបងចាប់អារម្មណ៍ណាដោយសារបងជាអ្នកផលិតវីដេអូជីវិតតារាកាយឆោណាហ្នឹងហើយនេះមកខាងនេះមកដើម្បីបងថតឃើញបាទបងចាប់អារម្មណ៍គឺបងជួយចិត្តផលិតវីដេអូអ្នកដែលតស៊ូបាទព្រោះដើម្បី inspire another people បាទព្រោះការតស៊ូឲ្យតែយើងធ្វើក្រោយធ្វើពិតប្រកបពិតជោគជ័យដូចបងថ្ងៃនេះអញ្ចឹងគុណបាទប្អូនធ្វើពិតប្រកបមិនអាចទាក់ទាញចិត្តឲ្យខ្ញុំជិះឡានរត់ឲ្យ5 6ថ្ងៃមកទៅឃើញមែនធម្មតាទេបាទបងប្អូនមើលនេះគាត់លក់លីហាដែរមើលសម្លៀកបំពាក់គាត់បងប្អូនមើលមើលនេះបងប្អូនមើលនេះគឺសบายជើងស្រួលចិត្តសบายជើងណាស់ទៀតណាបាទខ្លាំងហ្នឹងឯងជិះទូកតៃរត់មកកបាច់នេះអូអេមអូនអើយមើលសុកកំណើតនៅណាសុកកំណើតនៅភូមិព្រៃតាមេឃុំព្រៃស្បៃស្រុកកោះធំខេត្តកណ្ដាលអូឯងអ្នកកោះធំបាទអ្នកកោះធំអូបងប្អូនប្រហែលអ្នកបងប្អូន5អ្នកបាទបងកណ្ដាលនេះខ្ញុំដែរបងអ្នកខាងកណ្ដាលដែរបាទអូនេះបងម្ចាស់ហាងជួមេបាទអញ្ចឹងចម្រើនគាត់ថាដោយសារភ្លៀងអញ្ចឹងគាត់ជួយជ្រកជាមួយនៅហាងជួមេតែបណ្ដោយលូទឹកស្អុយផ្សារបងតបៃបាទអូខេមើលបន្តទៀតមិញគាត់និយាយកាត់បងប្អូនបាទអ្នក5អ្នកបងប្អូន5អ្នកបាទនេះបងកូនទីម៉ាត់ខ្ញុំទី2កូនទី2បាទអូហើយអូនមានប្រពន្ធនៅនៅចុះវាយនៅសក់មួយឆ្ងាញ់ហ៎អត់មានអូនសក់ខ្មែរមានអូនតែមួយទេបាទបាទហើយតារាសក់ខ្មែរក៏អត់មានណាអាចរៀនធ្វើសក់ចឹងណាចុះហើយអូនអើយមកបាញ់នេះដល់ហើយអូនអើយអល់កោហើយហើយពុកម្ដាយយុមានហើយអឺ68ឪពុកឯងអឺចង់គេថាម៉ាក់ខ្ញុំបាទ68ឪពុកឪពុកអឺ62ឪពុក62ហើយមិនបានជឿរឿងក្រែមពណ៌ហ្នឹងនិយាយមកពណ៌ហ្នឹងគឺថាតាក់ទាញចំណាប់អារម្មណ៍អតិជនច្រើនអូហ្នឹងហើយខ្សែកនេះអូនទិញណាខ្សែកនេះគេអូបថមឲ្យខ្សែកនេះខ្សែកព្រៀមសុវត្ថិតាបាទអូនណាអូបថមឲ្យអូនអឺបងដែលមិត្តភក្តិនេះក្រាញ់គាត់មកមិត្តភក្តិបងនិយាយក្រាញ់បាទមកទិញដែរបាទទិញមកលីហាល់ឲ្យសិតតារាមកទិញហ្នឹងបាទចុំម៉ៃអើយហើយអងឯងចេះអងឯងនៅណានៅភ្នំពេញនេះអងឯងនៅណាខ្ញុំបច្ចុប្បន្ននៅបឹងត្បែងផ្ទះខ្លួនឯងឬជួលជួលគេមួយខែ20រៀលមួយខែតែ20ដុល្លារបាទពុយផ្ទះមើលទៅដូចថាមានផ្ទះថ្មណាបងអូផ្ទះនេះមានស្បោកលៀននៅស្បោកអីចឹងណាអូតស៊ូនៅអងឯង20ដុល្លារចឹងធម្មតាចំណូលអងឯងលក់អស់ប៉ុណ្ណាអងឯងបានចំណេញចំណេញបានអីមកដល់ទីរួមមកលក់អស់ទៅបាន3 4 10ហ្នឹងចឹងណាបងអូចង់និយាយថា20ម៉ឺនចឹងណាបាទ20ម៉ឺនចឹងបាទអាទេនេះគឺបាន50ដុល្លារបាទលក់អស់រៀងរាល់ថ្ងៃនិយាយរួមថ្ងៃហ្នឹងអាចអាចនឹងអេហ្នឹងបងអូដោយសារពីអូនេះបាទមិនអេទេអូនមិនអេទេបាទចឹងមិញថាម៉េចមួយខែ20ដុល្លារទឹកភ្លើងទឹកភ្លើងអស់5 10ម៉ឺនអូយើងញ៉ាំបាយខ្លួនឯងទៀតពេញកោទិញអីតាមបាយតាមអីអូហើយលក់បានអូនឯងសំលើផ្ញើទៅស្រុកថ្ងៃឲ្យម៉ែគាត់ទុកដាក់អូលុយបានឲ្យទៅម្ដាយទាំងអស់តែមិននេះរំបាន20ម៉ឺនហ្នឹងគឺអត់តន់ឲ្យថ្លៃលះគ្រឿងគេទេបាទអូចឹងហ៎បាទអត់តន់គេទេមានន័យថាមិនមែនចំណេញទេមិនចំណេញទេចឹងទាំងចុងទាំងដើម50ដុល្លារហ្នឹង50ដុល្លារអូហើយបើចំណេញបាន4 5ម៉ឺនទេបាទអូខេថា10ដុល្លារចុះណាមួយថ្ងៃណាបាទតែកំឡុងយើងឈាមអូនណាបាទបាទប
បងគិតថាគ្មានអ្នកណាម្នាក់ដែលហ៊ានដូចអូនទេបាទបាទដែលមានកម្រិតដូចបងអូនអញ្ចឹងឯងកម្រមានណាអូនកម្រយុវវ័យនៅភ្នំពេញនេះមានការខ្មាស់អៀនច្រើនបាទបាទអញ្ចឹងបងតាមថតនរណាដល់តាមបានបាទត្រូវពួកបងស្រឡាញ់ក្មេងដែលមានការតស៊ូបាទបាទតស៊ូព្យាយាមអត់ធ្មត់គឺអូនហើយគិតដឹងតែជោគជ័យអូនបាទបាទហើយណាមួយឥឡូវអូនឯងស្គាល់ទៀតតារាមកបាទស្គាល់អាចទៀតហើយបងនិយាយដល់ទៀតអូនឯងចង់ចូលភាពយន្តបងជួយចង់ជួយជាតារាគឺបងជួយអូនឯងស្គាល់បងគឺអត់ខុសទេណាបងវានៅក្នុងអាពិភពគាត់នឹងវាយូរហើយអូន20 30ឆ្នាំហើយណាបាទអីហ្នឹងឯងសួរទៀតសួរទៀតអហងឯងមានសង្ស័យអត់អូនអានិយាយរួមមានខ្លះអត់ខ្លះទេខ្ញុំបងអូមានខ្លះអត់ខ្លះបងយកតាំងខ្ញុំតម្លាក់អលេខទូរស័ព្ទតែទូប្រហែល3 4ថ្ងៃហ្នឹងទៅគឺមានអ្នកញ៉ៃខ្ញុំអូមានអ្នកញ៉ៃទៀតមានអ្នកញ៉ៃជប់ប្រហែលតារាស្រីដែលមកទិញវិញអាចទៅរួចអូនអាចបានយើងចង់ថាទៅរួចតែរួចតែបើខ្ញុំធៀបដល់គាត់ទេអាយើងមិនទាន់ដឹងដែរគាត់មានសង្សារដែរមិនបានសួរដែរមិញបើប្រមាណគាត់តារាថ្មីបើគាត់ត្រកធូនរួចខ្ញុំណាបាទបាទអេអូនហើយអូនចឹងមានសង្សារដែរប៉ុន្តែមានបាច់យីមិញនេះរុំយើងគេថាបើគេស្លាញ់ទៅយើងស្លាញ់គេវិញចឹងណាអូតែមិនទាន់ប្រកាសថាណាមួយទេអូខេឥឡូវចេះអូនឯងមើលមកផ្លែស្រៀងហើយគេបារីស្តាទូហូលីវូដប៉ុន្តែអ្នកនោះកោតងល់អស់អត់ទេចេះអត់ទេបងផ្ដាំណាបាទបាទស្រឡាញ់អ្នកណាដែលគេស្រឡាញ់អូនឯងជានរណាតើអត់ទេតើពីហ្នឹងឯងអូនឯងស្រឡាញ់ស្រីណាដែលគេយល់ព្រមស្រឡាញ់អូនឯងជានរណាមានន័យថាស្រីនោះស្រឡាញ់អូនឯងជាចម្រើនបាទបាទជាចម្រើនអ្នកលូលៀសអញ្ចឹងតែងខ្លួនអញ្ចឹងណាណាតែងខ្លួនអញ្ចឹងលូអញ្ចឹងតស៊ូអញ្ចឹងណាអាហ្នឹងអាហ្នឹងអូនឯងរស់ស្នេហាពិតឃើញហើយគុំទៅស្រឡាញ់គេស៊ីវិល័យពេលជួនណាគេអាចរត់ចោលយើងរត់អីចឹងអត់បាទអញ្ចឹងស្រឡាញ់នរណាដែលស្រឡាញ់យើងជានរណាយល់ព្រមស្រឡាញ់យើងជានរណាប៉ិនខ្វះអូនបាទមនុស្សដែលចេះតស៊ូអូនឯងជិះមិនចេះខ្វះស្រីស្រឡាញ់ទេបាទបាទសង្ហាហើយបកែចេះរស់ស៊ីអីទៀតអូមិនធម្មតាណាអូនអើយខ្លាំងណាស់ខ្លាំងដល់ណាយីមែនណាឯងចាំល្បីមួយថ្ងៃហើយ4ថ្ងៃ3 4ថ្ងៃទេបងបងឃើញប្រហែលជា5ថ្ងៃមុនបងឃើញបាទបងឃើញវីដេអូមួយហើយតែខ្ញុំអត់មានពេលមកខ្ញុំរវល់ពេកហើយប៉ន្តែខ្ញុំជិះរត់អត់ជួបសោះហ្មងណាបាទអត់ជួបដល់ពេលថ្ងៃនេះមកជួបទាំងតារាស្រីមិញទៀតចៃដនមែនតើហ្មងចៃដនអូនអើយបាទហើយវិញខ្ញុំចង់សួរសំលួយទៀតខ្ញុំបើខ្ញុំសួរអស់ហ្មងឯហ្នឹងអត់សួរអស់បាទមើលបងសួរមកទៀតហេតុអីបានអូនឯងចាប់បកកបុកលរហ្នឹងដោយគឺគ្មានការខ្មាស់អីអូននិយាយមកបាទព្រោះការពីដើមឡើយខ្ញុំមិនលក់លិហាហើយក៏មិនលក់ម៉ាំទេបាទខ្ញុំអ្នកលក់ជាជាននៅព្រះវិហារអូលក់ជាជានទៀតបាទអូខេលោកជាជាដូចម៉ែប៉ាខ្ញុំគាត់ជាអញ្ចឹងខ្ញុំអ្នកដើរលក់អូឆ្ងាញ់ជាងបានចិត្តកំណុំទៅខ្ញុំជិះម៉ូតូធ្វើសក់ធ្វើអីលក់មកប្រាឬលក់ដូចចេះចោលអញ្ចឹងបាទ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 គេគ្រប់គ្រងអញ្ចឹងណាបាទមានន័យថាលក់ជាជាអញ្ចឹងស្រែកច្រៀងអីចឹងបាទស្រែកច្រៀងស្ដាយដដែលហ្នឹងបាទស្ដាយដដែលព្រោះតែទៅប្រឡងកម្មវិធីបងឲ្យសម្លេងដូចខេមអញ្ចឹងអត់តែច្រៀងអត់គេកដង់អីតាមខុនសឺតអូអញ្ចឹងនិយាយទៅឲ្យអ្នកសិល្បៈមួយរូបដែរធ្លាប់សម្ដែងជាមួយបងសូណូអូធ្លាប់ជាមួយមួយសូណូទៀតហើយបងព្រះសវត្តអូចឹងហ៎បាទអូខ្ញុំកាប់ទុកមកមុនហើយអូខេអូខេហើយមិនបានស្រឡាញ់សំឡេងខែមនិយាយរួមគឺសឹកត្រូវនឹងសំឡេងនឹងស្អកចឹងហ្នឹងដូចហ្មងសំឡេងច្រៀងដូចមិនទៅមិញហើយខ្ញុំក៏រៀនបទយើងគាត់រហូតចឹងហ្នឹងអូបើតើអនាគតអាចបដូរខែមអត់ទេអត់ទេអត់បដូរហើយបាទបដូរហើយលីយ៉ាខែមណាថាអូនអាចអូទឹកលក់ថ្ងៃណាមួយបើដោយសារសម្លេងគាត់ច្រៀងមិញនេះគឺច្រៀងអត់មានទាន់មិចក្នុងស្ទីឌីយោទេដូចបងដូចបេះបិទអេខ្ញុំវានេះដែរនិយាយមិនប្រសើរបងអូនណាអូនចង់និយាយថាស្អីដែលបងមកនេះគឺអូនឯងមានសេចក្តីក្លាហានបាទអរគុណបាទហ៊ានធ្វើហ៊ានទទួលហ៊ានបញ្ចេញសមត្ថភាពដូចបងនិយាយយ៉ាងក្មេងៗក្នុងទីក្រុងភ្នំពេញយុវវ័យដែលមានអាយុដូចបងឯងអត់ដឹងទេ30ហ្នឹងយូ30ហ្នឹងមិនហ៊ានទេអូនអ្នកខ្លះខ្មាស់អៀនច្រើនតែមនុស្សដែលខ្មាស់អៀនច្រើនអូនមិនអាចជោគជ័យបានទេជឿបងបាទពួកបងអាយុ50ជាងតែខ្ញុំមានការតស៊ូក្នុងជីវិតច្រើនបាទគឺខ្ញុំជឿជាងមិនធ្វើក៏ដោយហើយស្អីដែលខ្ញុំធ្វើគឺជោគជ័យវា 90% ជីវិតខ្ញុំណាហ្នឹងហើយចឹងតែចង់ផ្ដាំទៅបងប្អូនយុវវ័យដែលកំពុងមើលវីដេអូនេះបាទមើលបងប្អូនចម្រើនជាគំរូធ្វើអីក៏ដោយគួរឲ្យប្រកបណាបងណាបាទមួយថ្ងៃចំណាញ់បាន10ដុល្លារក៏ជាលុយកាក់យើងឈាមរបស់យើងយើងអត់មានគេប្រវាញ់ណាទេហើយស្លៀកពាក់បាទស្លៀកពាក់គឺអបជនសុខាបាទអបជនវិហាទេដាក់ឈ្មោះឲ្យទេអញ្ចឹងអញ្ចឹងគេត្រូវហើយគេដាក់ឈ្មោះអបជននេះត្រូវអស់ចាហ្មងអបជនវិហាសមមកនៅនេះបែសំទៀតចឹងអត់ដឹងដូរអាវធំរងហើយឬក៏មិននេះដូរចង្កាអាចទៅពាក់អាវដែលខ្លីអូបាទត
bên đây chơi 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 máu đã ra sốt máu ra sốt máu máu này hẹn áo đi tên gì đó bằng gì con ấy ai đó con sát tên du hơi tên ai đấy tên Hasbro tên du hơi Hasbro là nhổ lụa mam nó xoài riêng rồi liệt má អត់ទេគាត់អីបាទពាក់មួយទាំងមួយចឹងអានស្អាតអូនរៀងទៀតហើយអញ្ចឹងងាយមកដល់ហើយស្រីស្រីចាប់ដើមលោកណាវីដេអូនេះចេញទៅដល់អាញាក់សាច់ហើយអឺអញ្ចឹងបងប្អូនតែបងដាក់លេខយន្តណាបាទបាទពួកអីវីដេអូខ្ញុំគេមើលច្រើនណាបងសំភារខ្ញុំគេមើលច្រើនច្រើនបងជាយាមតាមរត់ហើយដើម្បីបងជួយបងប្អូនហ្នឹងអត់ឲ្យរស់ស៊ីចម្រុងចម្រើនបានលុយជូនឪពុកជូនម្ដាយអញ្ចឹងណាអូនតែខែបាត់មិនចេះបាត់អីមួយទៀតទេ ສົມເບີບັດອີ່ເດສັ່ງໃຫ້ມອງມາບອດຕິມາແຄມຕິມາອັນນີ້ຈິລິບອດດຶກໃນຄ្មៃປຽວຫມໍອໍອໍຈັ່ງກະບານແຫຼະບອດດຶກມີໃນດາບໍ່ມີໃນອາບອດນັ້ນເຄມກາສອດນັ້ນແຫຼະປາກາສອດໃຫ້ຍົ້ມຍົ້ມຍົ້ມກາມາພຽງອໍບອດນັ້ນງຽບຄ້ອຍມາບໍ່ງຽບຄ້ອຍມາບອງບໍອໍນາຍສອດໃຫ້ຮູ້ຫັ້ນແມ່ນອັນນີ້ຍິງຮູ້ຫມົດນັ້ນຄືວ່າຄວຍສອດຍົ້ມແວງບາໃຫ້ຈັ່ງກັບ อ๋อคลีให้บันจังซับปัญสปรายครับอ๋อซับปัญสปรายบ้องประชาหางชุบเมนี้บ้องชุบเมนี้อันนี้อัตนาเด้บ้าช่วยเต็งพี่บ้องได้อ๋อช่วยเต็งพี่บ้องได้อ๋อฮะตู้เสือนี่มาเด้แกเอาไปกันไล่บ้องอ่ะเฮ้ยเบิ่งเอาใจดิอ๋อ โอ้บางคนนั่นเนี่ยตัวดาราสไลปรีมานี่มาเที่ยวอัตนาชัยกับว่ากับว่าตอนนี้ลุลุลุนี่ทำไมยังไงนี่ตะกดถือกาหางนี่สลอนเจ็ดต้องอ่ะเลยใครมาเที่ยวได้เออเฮ้ยเมื่อบอกนี่ร้านละวันนี้อาจจะด้วยเนี่ยสวดตรองตรองเลยดิสวัสดีสวัสดีเนี่ยอัตนาชัยไม่ติงไทยเหม็น มันไหนปีกของไหมปีกของไหมเอ้ยเอ้ามาเมินด้วยมั้ยบังคับเนี่ยก็ทำเรื่องนี้โอ้ยมาเมินจูนปีเมินไหนจังยังไทยก็เต้นยาแต่มาเมินเต้แต่ก็ทำมาเมินมาเย้ตัวให้เอาหน่อยมีตู้เสือเอาเต้นเอาหน่อยไหมเป็นเจ็ดได้ไหมต้องใส่บะสโลกไว้จำร้านเนาะเนี่ยไอ้ยาจำร้านเฮ้ยจำร้านเดือดเลยกันเลยเป็นเจ็ดอันนี้ห้องเป็นเจ็ดในลูกห้องโอ้เป็นเจ็ดในลูกที่ไรเป็นที่ไรเป็นที่ไรงานเฟรนเนาะ ผมมองจังบ้านนี่ช่างเหรอต้องเป็นคนเป็นคนทองผมมองได้ที่มันได้เติมบัตรเมื่อมาช่างได้ดิมาแล้วสมดังบัตรบัตรได้ไหมบัตรไอเดียเท่าไหนเป็นจัดคลั่งบัตรไอเจ้ารู้ไหมมันจะได้มองมันจะได้ไม่เปลี่ยนไหมเนาะตัวบ้านนี่บัตรมันมีกาวรวมเครื่องต่อมวยปีใบแอคชั่นยุ่มจริงเรื่องปั้นชีวิตขมิ้นเปลี่ยว โอ้ยจังเลยเพราะว่าไอ้ตามนะปัดเส้นกับบ้านเลยต่อปัดเส้นกับเอาแต่เคลมเอาแต่เคลมไม่ได้พอดีเอาแต่เคลมไปรบเพลิงไปยังไงรบเพลิงไปเราจับตังเลยยมยมสไลด์บอทเคลมว่าแต่ยมแบบเพื่อจะน้องเชื่อเนี่ยบอทยมยมทอดอัมบีเนี่ยบอทนั่งไงบอทปิดบ้านมาไล่ไหมยังใส่ปิดสไลด์ดับเบิลปิดบ้านมาเพลิดไปแล้วได้ไหมเจ๊ยมเพลิดจะน้องเชื่อเต้ทำอันเรียนนะบอทจังไงบ้านแม่บอทใส่หนึบใส่ไหมเจ๊ จำยีทัศน์ไรนั่งสังสารอะไรจริงเหรอบอลอาจจะไม่ออกชมกับบ้านเนี่ยบอลนั่งตั้งโอ้ยอ่ะโอ้ยอ่ะภาษาไอเดอร์บอลแข่งกับครอบเชียงใหม่จริงไหมอ๋ออ๋อจำอัตนาจังตัวใสเนี่ยเอ้ยไม่จำอะไรกันก็จำสนามบอลจำสนามบอลเชียงอ๋อโอเคเรามาชมมาชมจิตมองกันต่อชูสนามต่อเอ้ยเราไปในห้างห้างเมื่อกี้จอก้อนอันนี้ว่ะSK เอ็นไมโครโฟนนั่นนะโอเคไมโครโฟนเดาต่อไปอัดเลยเด้อัดได้เด้อัดได้ไปอัดเลยเด้อใครจะส่งพยานชุนมาปริมากดทัวร์ปริมาดาราสไลบ้าปริมาปริมาบ้าทางดาราสไลบ้าอ๋อมาติดติดอัลเทอร์นาชไงพี่เนี่ยลูกอะไรนั่นอะไรก็ทางกดจื้อลูกเรียกยังไงโอเคต่อเด้อโอเคต่อเตรียมโซ่เล็กปัดสัตว์โจ้ตรอนุ่มอ่องเอาตรงขยมตรงตัวปนปนุ่มแต่ตายที่หา
chẳng thấy ơi mẹ là chuối sai bông bê nhẹ con say bấy ở ong rừng luôn tua tuôn trắng bê con pro lưng tuôn từng rô mà đai bà lại xong mà nói ôi ổn tù hào nói nó bây giờ này chưa hay miên sợi sát cho các bài kia tiết mấy đó chẳng nhóm phê bánh nhé nhóm phê bánh bài đông luôn đúng đạn đúng đạn à lấy chứ tới ổn ổn anh thử ra thôi nghe lấy bánh tới bán cũng bảo nghe bạn hàng phê không đây tinh phi là bóng tay phi là bóng hay bóng ấy nhóm phê con à đôi bàn mà như con tinh phi là bóng ở đấy đâu cây mà tinh bằng con kia đấy đúng rồi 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 ok chẳng ở con chuyện thì bà nha ở con chuyện thì ma bà nhưng bà chạy đòn lên tên này nha bà ở con chuyện thì bong chun coi bà ôn lộ căn đặt đai con á bà hay bong bà ôn để trong tiện tôn bà ôn chuyển mớn ai tiện tôn tham lệnh bán tỏ con cam quá hà phí sổ prám con muốn càng cực con này chưa lên Facebook chị ấy ở đấy dây rung kẹp cát ai con ồ ai nào chưa thể ạ chết rồi chưa sẵn lãnh sấy ấy dây rung sẵn lãnh chứ mà sao tên mà ờ, ờ, này sảnh ngon rồi còn này đi cặp pool mà đúng không?